យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដើម្បីបង្ហាញពីភក្តីភាពរបស់ខ្លួនចំពោះលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំកាលពីថ្ងៃអាទិត្យប្រធានាធិបតីនៃប្រទេសកាតេម៉ាឡាលោកជីមីមូរ៉ាឡេសបានប្រកាសផ្លាស់ប្តូរស្ថានទូតរបស់ខ្លួនប្រចាំប្រទេសអ៊ីស្រាអែលទៅកាន់ទីក្រុងយេរូសាឡិមកាតេម៉ាឡាគឺជាប្រទេសដំបូងដែលចេញមុខចេញមាត់គាំទ្រលោកត្រាំខណៈប្រទេស128ទៀតបានទាត់ចោលការសម្រេចចិត្តរបស់អាមេរិកដែលទទួលស្គាល់យេរូសាឡិមជាទីក្រុងផ្តាច់មុខរបស់អ៊ីស្រាអែលអេងគីមហុងជូនព័ត៌មានបន្ទាប់ពីបាននិយាយស្រស់ស្រួលជាមួយនឹងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនយ៉ាមីននេតាន់យ៉ាហ៊ូរួចហើយលោកជេមីមូរ៉ាឡេប្រធានាធិបតីប្រទេសកាតេម៉ាឡាបានសរសេរនៅក្នុងទំព័រ Facebook របស់លោកថាកម្មវត្ថុដ៏សំខាន់នាពេលនេះគឺការផ្លាស់ប្តូរស្ថានទូតកាតេម៉ាឡាពីទីក្រុងតេអាវីលទៅកាន់ទីក្រុងយេរូសាឡិមវិញមកតាមលោកមូរ៉ាឡេសការផ្លាស់ប្តូរនេះគឺជាការចាប់ផ្ដើមនៅក្នុងការសម្រួលស្ថានភាពតានតឹងដែលកំពុងតែកើតមានឡើងគូកត់សម្គាល់ថាការប្រកាសរបស់មេដឹកនាំប្រទេសកាតេម៉ាឡានេះពេលនេះបានធ្វើឡើងនៅក្នុងឱកាសបុណ្យណូអែលដែលជាបុណ្យសាសនាគ្រីស្ទដ៏ធំនិងដ៏សំខាន់របស់ប្រជាជនប៉ាឡេស្ទីនការប្រកាសនេះក៏ធ្វើឡើងតែប្រមាណ3ថ្ងៃបន្ទាប់ពីសមាជិកអង្គការសហប្រជាជាតិ2ភាគ3បានបោះឆ្នោតជំទាស់នឹងការសម្រេចចិត្តរបស់លោកដូណាល់ត្រាំដែលឲ្យអាមេរិកទទួលស្គាល់យេរូសាឡិមជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិកាលពីសប្តាហ៍មុនមានប្រទេសសរុប128ប្រទេសបានបោះឆ្នោតប្រឆាំងនឹងការសម្រេចចិត្តរបស់លោកដូណាល់ត្រាំដោយគេយល់ថាការសម្រេចចិត្តនេះមិនស្ថិតនៅក្នុងក្របខ័ណ្ឌនៃកិច្ចចរចាសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននោះទេចំណែកក៏ដោយមានប្រទេសចំនួន8បានបោះឆ្នោតគាំទ្រសហរដ្ឋអាមេរិកដោយក្នុងនោះមានសិទ្ធិសឹងតែប្រទេសដែលស្ថិតនៅក្នុងតំបន់អាហ្វ្រិកណាដូចជាប្រទេសកាតេម៉ាឡានីនិងប្រទេសហុងរុយដាជាដើមចំណែកក៏ដោយការបោះឆ្នោតនេះត្រូវបានគេមើលឃើញថាដោយសារតែអាមេរិកគឺជាប្រទេសដែលគូផ្ដល់ជំនួយដ៏ធំដល់ប្រទេសទាំងនោះមិនត្រឹមតែប៉ុណ្ណោះអាមេរិកក៏ជាប្រទេសជើងកាងមួយក្នុងតំបន់ចំពោះដែនអធិបតេយ្យរបស់ប្រទេសទាំងនោះផងដែរមុនមហាសន្និបាតរបស់អង្គការសហប្រជាជាតិលោកដូណាល់ត្រាំធ្លាប់គម្រាមថានឹងកាត់ផ្ដាច់ជំនួយដល់ប្រទេសទាំងឡាយណាដែលហ៊ានប្រឆាំងនឹងលោកបុណ្យណូអែលបានចាប់ផ្ដើមហើយប៉ុន្តែពិធីបុណ្យណូអែលនៅឆ្នាំនេះហាក់ស្ថិតនៅក្នុងបរិយាកាសដ៏តានតឹងមួយបន្ទាប់ពីលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានប្រកាសទទួលស្គាល់យេរូសាឡិមជាទីក្រុងផ្ដាច់មុខរបស់អ៊ីស្រាអែលភាពចម្រូងចម្រាសបានកើតឡើងតាំងពីថ្ងៃទី6ធ្នូដែលរួមមានទាំងការធ្វើបាតកម្មនៅតំបន់ West Bank ក្នុងទីក្រុង Bethlehem នៃប្រទេសប៉ាឡេស្ទីនដែលគេកំពុងតែប្រារព្ធពិធីបុណ្យអបអរកំណើតរបស់ព្រះយេស៊ូវគ្រីស្ទនេះទៀតផងទោះបីជាការប្រារព្ធពិធីនេះនៅតែអធិកអធមប៉ុន្តែអាជ្ញាធរបានពង្រឹងការការពារយ៉ាងមាំទាំហើយភ្ញៀវទេសចរភ្នាក់ច្រើនក៏មិនហ៊ាននៅកន្លែងប្រមូលផ្ដុំនោះដោយក្តីទុកចិត្តនោះដែរពីព្រោះគេបារម្ភខ្លាចមានបាតកម្មណាមួយកើតឡើងដើម្បីប្រឆាំងទៅនឹងការសម្រេចចិត្តរបស់លោកដូណាល់ត្រាំនោះសហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យបានសាទរចំពោះការសម្រេចកាត់បន្ថយទឹកប្រាក់285លានដុល្លារពីកញ្ចប់ថវិកាស្នូលរបស់អង្គការសហប្រជាជាតិដោយនិយាយថានេះគឺជាជំហានដ៏ធំធេងដើម្បីឆ្ពោះទៅលើទិសដៅដ៏ត្រឹមត្រូវគរុបលឹកជួនថាសហរដ្ឋអាមេរិកគឺជាប្រទេសផ្ដល់ជំនួយធំមួយរបស់អង្គការសហប្រជាជាតិបានស្នើសុំឲ្យអង្គការមួយនេះកាត់បន្ថយកញ្ចប់ថវិកាស្នូលឆ្នាំ 2018-2019 របស់ខ្លួនកាលពីពេលកន្លងទៅស្ដេចអេស្ប៉ាញព្រះអង្គម្ចាស់ហ្វីលីបទី5បានថ្លែងសន្ទរកថាអបអរបុណ្យណូអែលកាលពីថ្ងៃអាទិត្យដោយជំរុញឲ្យអ្នកតំណាងរាស្ត្រកាតាឡូញ៉ាត្រូវតែគោរពតាមការបែងចែកនានាក្នុងតំបន់ហើយត្រូវជៀសវាងជាដាច់ខាតការប្រឈមមុខដាក់គ្នាដោយសារការទាមទារឯករាជ្យនោះ
ការថ្លែងរបស់ព្រះអង្គម្ចាស់ហ្វីលីបនេះគឺធ្វើឡើងតែ3ថ្ងៃបន្ទាប់ពីគណៈបកផ្ដាច់ខ្លួននិយមដឹកនាំដោយប្រធានាធិបតីធ្លាក់ចេញពីតំណែងលោកកាលេសពេនដមុងបានឈ្នះភ្លុកទឹកភ្លុកដីក្នុងការបោះឆ្នោតសភានាពេលកន្លងទៅខតកាឡៃប្រធានាធិបតីបានឲ្យដឹងកាលពីថ្ងៃអាទិត្យថាអតីតប្រធានាធិបតីប៉េរូលោកអាល់បេតូហ្វូជីមូរីដែលត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ25ឆ្នាំពីបទប្រព្រឹត្តអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សនោះត្រូវបានប្រកាសលើកលែងទោសដោយយោងទៅលើគោលការណ៍មនុស្សធម៌កូនប្រុសរបស់លោកហ្វូជីមូរីឈ្មោះកិនជីដែលជាអ្នកដំណើររាជក្នុងសភាបានសម្ដែងការសាទរចំពោះសេចក្តីសម្រេចនេះនិងបានថ្លែងអំណរគុណដល់លោកប្រធានាធិបតីប៉េត្រូប៉ាប្លូគូស៊ីស្គីគូជម្រាបជូនថាលោកអាល់បេតូហ្វូជីមូរីវ័យ79ឆ្នាំត្រូវបានផ្លាស់ចេញពីពន្ធនាគារទៅកាន់គ្លីនិកកាលពីថ្ងៃសៅរ៍បន្ទាប់ពីសម្ពាធឈាមឡើងខ្ពស់ហើយបេះដូងលោតខុសប្រក្រតីលោកហ្វូជីមូរីគឺជាអតីតប្រធានាធិបតីប៉េរូពីឆ្នាំ1990ដល់ឆ្នាំ2000ហើយលោកត្រូវបានតុលាការដាក់ទោសឲ្យជាប់គុកកាលពីឆ្នាំ2005នៅប្រទេសទូគីកាលពីថ្ងៃអាទិត្យទី24ធ្នូម្សិលមិញរដ្ឋាភិបាលទើបតែបានចេញក្រឹត្យថ្មីមួយដោយបានបណ្ដេញបុគ្គលិករដ្ឋប្រមាណជា 2,700 នាក់ពីមុខងារមនុស្សទាំងនោះត្រូវបានជាប់ចោទពីបទបានចូលឬក៏មានទំនាក់ទំនងជាមួយនឹងបណ្ដាញភេរវកម្មគូជម្រាបជូនថាចាប់តាំងពីមានហេតុការណ៍ធ្វើរដ្ឋប្រហារមិនបានសម្រេចកាលពីខែកក្កដាឆ្នាំ2016រដ្ឋាភិបាលលោកអេដូហ្គានបានបើកយុទ្ធនាការចាប់មនុស្សនិងបណ្ដេញមនុស្សចេញពីស្ថាប័នរដ្ឋរាប់ម៉ឺននាក់ដោយចោទថាពួកគេមានជាប់ទាក់ទងនឹងចលនានយោបាយប្រឆាំងដែលជាប្រភពនៃការធ្វើរដ្ឋប្រហារមំពិសីជូនព័ត៌មានបុគ្គលិកស្ថាប័នរដ្ឋសរុបទាំងអស់2,756 នាក់ត្រូវបានគេលុបឈ្មោះចេញពីមុខងារដោយយោងតាមក្រឹត្យច្បាប់មួយចេញដោយរដ្ឋាភិបាលទូគីកាលពីថ្ងៃអាទិត្យទី24ធ្នូបុគ្គលិករដ្ឋទាំងនោះមាននៅតាមក្រសួងធំៗដូចជាក្រសួងមហាផ្ទៃក្រសួងការបរទេសក្រសួងអប់រំនិងក្រសួងការពារជាតិជាដើមហើយក្នុងចំណោមអ្នកដែលត្រូវបានគេលុបឈ្មោះពីការងារនេះគឺមានប្រមាណ637នាក់ជាទាហាននិង105នាក់គឺជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យក្រឹត្យច្បាប់នេះបានសរសេរថាជនដែលជាប់ឈ្មោះទាំងអស់នេះគឺសុទ្ធតែជាមនុស្សបើមិនមែនជាសមាជិកក៏មានជាប់ពាក់ព័ន្ធនឹងបណ្ដាញភេរវកម្មឬក៏បណ្ដាញឧក្រិដ្ឋណាមួយដែលធ្វើសកម្មភាពប្រឆាំងនឹងសន្តិសុខជាតិដែរក្រៅពីដកហូតមុខដំណាយមនុស្សទាំង 2,700 នាក់នេះក្រឹត្យច្បាប់នេះបានកំណត់ឲ្យបិទស្ថាប័នចំនួន17ទូទាំងប្រទេសទូគីក្នុងនោះមានការិយាល័យនិពន្ធផ្សាយសារព័ត៌មានចំនួន2និងសមាគមចំនួន7ផងដែរបន្ថែមពីនេះរដ្ឋាភិបាលទូគីបានចេញក្រឹត្យច្បាប់មួយទៀតដោយបានកំណត់ថាជនដែលជាប់ចោទពីបទធ្វើបំពាននឹងច្បាប់ធម្មនុញ្ញក៏ដូចជាមានបំណងផ្ដួលរំលំរដ្ឋាភិបាលនឹងត្រូវបញ្ជូនខ្លួនទៅចំពោះមុខតុលាការហើយនៅចំពោះមុខតុលាការជនជាប់ចោទទាំងអស់ត្រូវតែស្លៀកសម្លៀកបំពាក់ពណ៌ដូចគ្នាទាំងលើទាំងក្រោមបើមិនពណ៌ប្រភេទគឺពណ៌ត្នោតក្រមៅក្រឹត្យនេះនឹងចូលជាធរមាននៅចុងខែមករាហើយអនុវត្តតែទៅលើជនជាប់ចោទជាភេទប្រុសតែប៉ុណ្ណោះលោកអេដូហ្គានប្រធានាធិបតីទូគីធ្លាប់បាននិយាយឲ្យដឹងថាអ្នកជាប់ចោទពីបទចូលរួមធ្វើសកម្មភាពប្រឆាំងរដ្ឋាភិបាលមិនអាចស្លៀកពាក់ស្អាតបាតចងក្រវ៉ាត់កនៅចំពោះមុខតុលាការទេគឺត្រូវតែស្លៀកពាក់ពណ៌តែមួយដូចគ្នាទាំងអស់ដោយអ្នកទោសអញ្ចឹងសូមរំលឹកថាចាប់តាំងពីមានរដ្ឋប្រហារមិនបានសម្រេចនៅខែកក្កដាឆ្នាំ2016មករដ្ឋាភិបាលលោកអេដូហ្គានបានចាប់មនុស្សដាក់ឃុំចំនួន55,000 នាក់និងបានដកហូតមុខដំណែងបុគ្គលិករដ្ឋចំនួន 140,000 នាក់រួចមកហើយរដ្ឋាភិបាលទូគីបានសម្រេចពន្យាដាក់បន្តច្បាប់អញ្ញាសឹកចំនួន5ដងមកហើយផងដែរស្ថានភាពនេះគឺជាលេសដើម្បីប្រើច្បាប់អញ្ញាសឹកចាប់ចងមនុស្សដោយមិនចាំបាច់ឆ្លងកាត់ការវិនិច្ឆ័យពីតុលាការ
ប្រតិបត្តិការដែលលោកអេដូហ្គានដាក់ឈ្មោះថាជាការកំចាត់មេរោគនេះត្រូវបានគេមើលឃើញថាជាប្រតិបត្តិការបំបិតសម្លេងនយោបាយប្រឆាំងនៅទូគីតែប៉ុណ្ណោះមហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃអាទិត្យបានជំរុញឲ្យភូមាបញ្ឈប់យុទ្ធនាការយោធាប្រឆាំងនឹងជនជាតិរ៉ូហីញ៉ាព្រមទាំងបានអំពាវនាវឲ្យតែងតាំងប្រេសិតពិសេសអង្គការសហប្រជាជាតិប្រចាំនៅទីនោះទោះបីជាមានការជំទាស់ពីចិនរុស្ស៊ីនិងប្រទេសក្នុងតំបន់មួយចំនួនក៏ដោយសេចក្តីសម្រេចនេះត្រូវបានដាក់ទៅក្នុងក្របខ័ណ្ឌនៃអង្គការសហប្រតិបត្តិការអ៊ីស្លាម OIC ដោយត្រូវបានអនុម័តដោយសម្លេងបោះឆ្នោតគាំទ្រ122ប្រទេសខណៈសម្លេងប្រឆាំងមានតែ10ប្រទេសនិង24ប្រទេសទៀតមិនបោះឆ្នោតអ្វីទាំងអស់សូមបញ្ជាក់ថាកន្លងមកចិនរុស្ស៊ីកម្ពុជាឡាវហ្វីលីពីនវៀតណាមបេឡារុសសេរីនិងស៊ីមបាវ៉េបានចូលរួមជាមួយភូមាបោះឆ្នោតប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិជុំវិញបញ្ហាជនជាតិរ៉ូហីញ៉ានេះពីបញ្ហាអាកាសធាតុព្យុះសង្ឃរាតំបិនដែលបានបោកបក់នៅប៉ែកខាងត្បូងហ្វីលីពីនតាំងពីថ្ងៃសុក្រទី22ធ្នូបានបន្តដំណើរឆ្លងកាត់សមុទ្រចិនខាងត្បូងឆ្ពោះទៅកាន់ប៉ែកខាងត្បូងនៃប្រទេសវៀតណាមនៅថ្ងៃអាទិត្យទី24ធ្នូនៅហ្វីលីពីនព្យុះសង្ឃរាតំបិនបានបណ្ដាលឲ្យមានមនុស្សស្លាប់ជាង200នាក់និងបាត់ខ្លួនជាច្រើនអ្នកផ្សេងទៀតព្រមទាំងបានសល់ទុកអ្នកបាត់បង់ទីជម្រកជាច្រើនម៉ឺននាក់ប្រមុខសង្ឃកាតូលិកសម្ដេចប៉ាប់ហ្វ្រង់ស័របានចូលរួមបានស្រន់ចំពោះជនរងគ្រោះហើយអង្គការសហប្រជាជាតិបានស្នើជំនួយដល់រដ្ឋាភិបាលហ្វីលីពីនសូមស្ដាប់គុជគុនធីរ៉ាព្យុះសង្ឃរាតំបិនបានសម្លាប់មនុស្ស208នាក់បាត់ខ្លួន164នាក់និងមាន40000នាក់បានបង្ខំចិត្តចាក់ចេញពីផ្ទះសម្បែងទៅជ្រកកោននៅតាមមណ្ឌលសង្គ្រោះរៀបចំដោយរដ្ឋអំណាចនេះជាព័ត៌មានប្រកាសដោយប៉ូលីសនិងក្រុមអ្នកជួយសង្គ្រោះនាថ្ងៃអាទិត្យម្សិលមិញតែបើតាមសហព័ន្ធអន្តរជាតិនៃកាកបាទក្រហមនិងអត្តចាន់ក្រហមមានអ្នករត់ភៀសខ្លួនឬជនរងគ្រោះដោយព្យុះសង្ឃរាតំបិនសរុប70000នាក់ក្រៅពីមានមនុស្សស្លាប់បាត់ខ្លួននិងរត់ចោលផ្ទះសម្បែងព្យុះសង្ឃរាតំបិនក៏បានបោកបក់បំផ្លាញទ្រព្យសម្បត្តិនិងផ្ទះសម្បែងជាច្រើនរយខ្នងព្រមទាំងនាំមកជាមួយនៅភ្លៀងខ្លាំងក្លាបង្កជាទឹកជំនន់ទៀតផងក្រុមអ្នកជួយសង្គ្រោះកម្លាំងប៉ូលីសនិងកម្លាំងស្ម័គ្រចិត្តបានបន្តបេសកកម្មស្រង់សាកសពនិងជួយសង្គ្រោះដោយចូលរុករកតាមផ្ទះសម្បែងដើម្បីស្វែងរកពលរដ្ឋដែលកំពុងជាប់គន់មានជីវិតនៅខាងក្នុងព្យុះសង្ឃរាតំបិនបានបោកបក់លើប៉ែកខាងត្បូងហ្វីលីពីនតាំងពីថ្ងៃសុក្រទី22ធ្នូមុននឹងចាកចេញពីហ្វីលីពីនដោយបន្តដំណើរឆ្លងកាត់សមុទ្រចិនខាងត្បូងឆ្ពោះទៅកាន់ប៉ែកខាងត្បូងប្រទេសវៀតណាមនាល្ងាចថ្ងៃអាទិត្យម្សិលមិញនៅក្នុងដំណើរផ្លូវនោះព្យុះសង្ឃរាតំបិនក៏បានបោកបក់លើកោះទេសចរប៉ាឡាវ៉ាន់ដោយបានបណ្ដាលឲ្យមានមនុស្សបាត់ខ្លួនមួយចំនួននៅបូរីវ៉ាទីកង់ក្នុងប្រទេសអ៊ីតាលីឯណោះនាឱកាសថ្លែងសារក្នុងបុណ្យណូអែលប្រមុខសង្ឃកាតូលិកសម្ដេចប៉ាហ្វ្រង់ស័របានចូលរួមបន់ស្រន់គោរពវិញ្ញាណក្ខន្ធចំពោះជនរងគ្រោះហ្វីលីពីននិងឆ្លៀតអំពាវនាវឲ្យមានសន្តិភាពនៅលើពិភពលោកពិសេសចំពោះប្រជាជនដែលកំពុងរងគ្រោះដោយជម្លោះប្រដាប់អាវុធនៅហ្វីលីពីនប្រជាជនចំនួន 80% ជាអ្នកកាន់សាសនាកាតូលិកចំណែកអង្គការសហប្រជាជាតិតាមរយៈអ្នកនាំពាក្យរបស់ខ្លួនបានស្នើជំនួយដល់រដ្ឋាភិបាលហ្វីលីពីននៅក្នុងព្យុះសង្ឃរាតំបិននេះគួរបញ្ជាក់ថាជារៀងរាល់ឆ្នាំហ្វីលីពីនបានទទួលរងគ្រោះដោយព្យុះសង្ឃរាប្រមាណជា20ដងហើយព្យុះសង្ឃរាតំបិនពេលនេះបានកើតមានឡើងជិតមួយសប្តាហ៍ក្រោយពីព្យុះសង្ឃរាកៃតាក់នៅប៉ែកកណ្ដាលប្រទេសដែលបានបណ្ដាលឲ្យមានមនុស្សស្លាប់54នាក់និងបាត់ខ្លួន24នាក់តើត
ងទៅនឹងប្រទេសហ្វីលីពីនដែរប៉ូលីសបាននិយាយថានៅថ្ងៃច័ន្ទនេះមានអ្នកដំណើរ20នាក់បានស្លាប់ក្នុងឧបទ្ទហេតុក្រឡាប់រថយន្តក្រុងដែលធ្វើដំណើរទៅចូលរួមក្នុងពិធីបុណ្យណូអែលនៅភូមិខាងជើងនៃប្រទេសហ្វីលីពីនប៉ូលីសបាននិយាយថាអ្នកដំណើរទាំងនោះមានគោលដៅទៅទីក្រុងម៉ាដាអៅដើម្បីរំលឹកពិធីបុណ្យសាសនាគ្រឹះនេះនៅក្នុងព្រះវិហារដ៏ល្បីល្បាញនាទីនោះកាលពីថ្ងៃប្រហ័សទី21ខែធ្នូកន្លងទៅនេះគណៈកម្មាធិការសេវាកម្មសាធារណៈរដ្ឋចរចាបានអនុម័តយល់ព្រមឲ្យបន្តការសាងសង់ស្ថានីយ៍នុយក្លេអ៊ែរចំនួន2កន្លែងក្រោយផ្អាកសកម្មភាពអស់រយៈពេលជាច្រើនឆ្នាំនេះគឺជាសញ្ញាបង្ហាញឲ្យដឹងពីការជួយជំរុញឲ្យឧស្សាហកម្មនុយក្លេអ៊ែរស៊ីវិលអាមេរិកបោះជំហានទៅមុខបន្ថែមទៀតស្ថានីយ៍ថ្មីទាំងពីរនេះនឹងធ្វើឲ្យសរុបអាមេរិកមានមជ្ឈមណ្ឌលផលិតអគ្គិសនីនុយក្លេអ៊ែរលើសពី100កន្លែងប៉ុន្តែសម្រាប់ក្រុមអង្គការបរិស្ថានអគ្គិសនីនុយក្លេអ៊ែរមិនមែនជាប្រភពថាមពលស្អាតស្អំនោះឡើយសូមស្ដាប់បណ្ដាគមរបស់ Bolin David រយៈពេលប្រហែលឆ្នាំចុងក្រោយនេះឧស្សាហកម្មនុយក្លេអ៊ែរសហរដ្ឋអាមេរិកបានធ្លាក់សន្ទុះដោយសារតែពំសើមានការយកចិត្តទុកដាក់ពីសំណាក់រដ្ឋាភិបាលមែនទែនទៅរដ្ឋបាលលោកប្រធានរដ្ឋដី Donald Trump ចាប់អារម្មណ៍ច្រើនជាងទៅលើការដាក់ឲ្យដំណើរការឡើងវិញនៃអគ្គិសនីដាលឈូងថ្មព្រោះវិស័យថាមពលនេះត្រូវបានហាមឃាត់កាលពីសម័យដឹកនាំរយៈពេល8ឆ្នាំរបស់លោកប្រធានាធិបតី Barack Obama បើទោះបីជាយ៉ាងណាក៏ដោយថ្មីៗនេះអាជ្ញាធររដ្ឋ Georgia បានសម្រេចអនុញ្ញាតឲ្យបន្តការសាងសង់ស្ថានីយ៍ផលិតអគ្គិសនីដាលថាមពលនុយក្លេអ៊ែរស្ថានីយ៍នេះមានឈ្មោះថាស្ថានីយ៍ Reactor Volt ទី3និងទី4ហើយស្ថានីយ៍នេះគឺជាការដ្ឋាននុយក្លេអ៊ែរកំពុងតែសាងសង់តែមួយគត់នៅសហរដ្ឋអាមេរិកម៉ាស៊ីន Reactor របស់ស្ថានីយ៍ទាំងពីរនេះគឺប្រើប្រាស់បច្ចេកវិទ្យា AP1000 របស់ក្រុមហ៊ុនជប៉ុន Toshibaសូមបញ្ជាក់ថាកាលពីដើមឆ្នាំនេះក្រុមហ៊ុនជប៉ុនដ៏ធំមួយនេះបានទិញយកក្រុមហ៊ុនអាមេរិក Westinghouse ដែលមានជំនាញផ្នែកសាងសង់ស្ថានីយ៍នុយក្លេអ៊ែរបើតាមការគ្រោងទុករ៉ាក់ទ័រថ្មីទាំងពីរនៃស្ថានីយ៍នុយក្លេអ៊ែរ Volch នេះនឹងត្រូវដាក់ដំណើរការប្រើប្រាស់ចាប់ពីចុងឆ្នាំ2022ខាងមុខនេះសព្វថ្ងៃនេះសហរដ្ឋអាមេរិកមានស្ថានីយ៍នុយក្លេអ៊ែរចំនួន99កន្លែងកំពុងដំណើរការទូទាំងប្រទេសបូករួមជាមួយនឹងស្ថានីយ៍ថ្មីនេះទៀតអាមេរិកនឹងមានស្ថានីយ៍ថាមពលនុយក្លេអ៊ែរសរុបចំនួន101កន្លែងចំនួននេះគឺច្រើនជាងគេនៅលើពិភពលោកលោកសីម៉ារីយ៉ាកុកស្និចប្រធានជាស្ថានថាមពលនុយក្លេអ៊ែរប្រចាំនៅរដ្ឋធានី Washington បានគូបញ្ជាក់ឲ្យដឹងថាការអនុញ្ញាតឲ្យបន្តការសាងសង់ស្ថានីយ៍នុយក្លេអ៊ែរនេះគឺជាការបង្ហាញថាសហរដ្ឋអាមេរិកមានសមត្ថភាពខ្ពស់និងកំពុងដឹកនាំលើផ្នែកបច្ចេកវិទ្យានុយក្លេអ៊ែរស៊ីវិលហើយនេះក៏ជាភស្តុតាងបញ្ជាក់ថាសហរដ្ឋអាមេរិកចេះគ្រប់គ្រងថាមពលនុយក្លេអ៊ែរនេះច្បាស់លាស់ព្រមទាំងអាចមានឥទ្ធិពលគ្រប់គ្រងបច្ចេកវិទ្យានេះនៅលើពិភពលោកលោក Rick Perry រដ្ឋមន្ត្រីក្រសួងថាមពលអាមេរិកបានយល់ឃើញថាសេចក្តីសម្រេចឲ្យអនុញ្ញាតបន្តសាងសង់ស្ថានីយ៍នុយក្លេអ៊ែរ Volch នេះគឺជាដំណាក់កាលសំខាន់មួយសម្រាប់អនាគតឧស្សាហកម្មនុយក្លេអ៊ែរអាមេរិកដែលមានលក្ខណៈស្អាតស្អំនិងគួរជាទីទុកចិត្ត Trade Water ថាមពលនុយក្លេអ៊ែរត្រូវបានគេចាត់ទុកថាស្អាតស្អំយ៉ាងណាក៏ដោយប៉ុន្តែកន្លងមកការវិវត្តវិស័យនុយក្លេអ៊ែរស៊ីវិលនៅសហរដ្ឋអាមេរិកត្រូវបានផ្អាកនេះត្រូវតែមានឧបទ្ទហេតុនៅស្ថានីយ៍ Three Mile Island ស្ថិតនៅក្នុងរដ្ឋ Pennsylvania កាលពីឆ្នាំ1979ចាប់ពីពេលនោះមកចន្លោះពីឆ្នាំ1996ដល់ឆ្នាំ2016គ្មានម៉ាស៊ីនប្រតិកម Reactor ថ្មីណាមួយត្រូវបានបំពាក់ឡើយមែនទែនទៅម៉ាស៊ីន Reactor ទាំងប្រមាណនៅតាមស្ថានីយ៍នុយក្លេអ៊ែរទូទាំងសហរដ្ឋអាមេរិកត្រូវបានបំពាក់និងដាក់ឲ្យដំណើរការក្នុងកំឡុងទសវត្សរ៍ឆ្នាំ1970និងឆ្នាំ1980សព្វថ្ងៃនេះថាមពលនុយក្លេអ៊ែរតំណាងឲ្យ 10% នៃផលិតកម្មថាមពលអគ្គិសនីក្នុងសហរដ្ឋអាមេរិកចំណែកថាមពលហ្គាសតំណាងឲ្យ 10% និងប្រេងកាតក៏តំណាងឲ្យ 10% ផងដែររៀបផលិតកម្មអគ្គិសនីពីឈូងថ្មវិញគឺតំណាងឲ្យ 20% ឯណោះបើទោះបីជាយ៉ាងណាក៏ដោយសហរដ្ឋអាមេរិកនៅតែជាប្រទេសដឹកមុខគេដដែលបើយន្តនយោបាយអំពីបរិមាណផលិតកម្មអគ្គិសនីដោយថាមពលនុយក្លេអ៊ែរជាទូទៅថាមពលនុយក្លេអ៊ែរត្រូវបានគេចាត់ទុកថាមិនប៉ះពាល់ធនធានឡើយដល់បរិស្ថានប៉ុន្តែសម្រាប់ក្រុមអ្នកការពារបរិស្ថានវិញថាមពលនុយក្លេអ៊ែរនេះមានហានិភ័យខ្ពស់ដោយសារតែអាចបង្កឲ្យមានបាតុហេតុផ្ទុះសាយភីសាធាតុវិទ្យុសកម្មជាដើមម្យ៉ាងទៀតការដឹកជញ្ជូនកាកសំណល់នុយក្លេអ៊ែរវិញក៏បង្កគ្រោះថ្នាក់ខូចខាតដល់បរិស្ថាននិងសុខភាពមនុស្សជាដើមអង្គការក្រៅរដ្ឋាភិបាលអាមេរិកឈ្មោះថា cleanenergy.org បានសម្ដែងការសោកស្ដាយចំពោះសេចក្តីសម្រេចអនុញ្ញាតឲ្យបន្តការដ្ឋានសាងសង់ថាមពលអគ្គិសនីនុយក្លេអ៊ែរនេះ
ហើយអង្គការនេះក៏បានខោទូផងដែរចំពោះតម្លៃនៃការសាងសង់ស្ថានីយ៍ទាំងពីរនេះសូមរំលឹកថាគម្រោងសាងសង់ស្ថានីយ៍នុយក្លេអ៊ែរវ៉ាចំនួន2កន្លែងនេះចំណាយទឹកប្រាក់អស់ចំនួន 27,000 លានដុល្លារតម្លៃនេះគឺបានកើនឡើងទ្វេដងបើយើងប្រៀបធៀបនឹងតម្លៃដើមពេលដែលបានដាក់សុំដេញថ្លៃសាងសង់លើពីនេះដំណើរការសាងសង់បានអូសបន្លាយយឺតយ៉ាវរហូតដល់5ឆ្នាំឯណោះ